OK អឺសួស្តីបងប្អូនកង់3ទាំងអស់គ្នាណាអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែករំលែកជំនាចំណេះដឹងតិចតួចពាក់ព័ន្ធជាមួយនឹងការកែដៃអុំយ៉ាយើងដើម្បីកុំឲ្យវាងាយដាច់ខ្សែអញ្ចឹងបងប្អូនភាគច្រើនខ្ញុំដឹងដូចគ្នាថាគឺជួញជួបបញ្ហាហ្នឹងពាក់ព័ន្ធនឹងការដាច់ខ្សែអុំយ៉ាហ្នឹងវាញឹកញាប់អ្នកខ្លះអាចដាច់រហូតដល់មួយឆ្នាំ3ខ្សែទៅ4ខ្សែក៏មានដែរអញ្ចឹងកាលណាខ្សែអុំយ៉ាយើងអាចចំណាយអស់ចន្លោះពី20ទៅ30ដុល្លារឬក៏40ដុល្លារក្នុងមួយឆ្នាំបើសិនបងប្អូនអត់បានថែទាំវាអញ្ចឹងនេះខ្ញុំប្រាប់ពីរបៀបកែចំណុចមួយចំនួនដើម្បីយើងបានថែទាំវាងាយស្រួលដោយមិនចាំដោះដៃអញ្ចឹងនេះចាំឲ្យខ្ញុំថតបង្ហាញណាអញ្ចឹងខ្សែអុំយ៉ាយើងគឺដៃអុំយ៉ាយើងគឺអញ្ចឹងមែនទេណានេះដៃអុំយ៉ាយើងដែលសូកចូលមកក្នុងនេះដៃអុំយ៉ាយើងពេលដែលសូកចូលមកក្នុងនេះយើងដោះវារបៀបម៉េចអញ្ចឹងបងប្អូនមើលមកក្នុងរុននេះបងប្អូននឹងឃើញមានកន្លះនេះណានេះកន្លះដែលខ្ញុំបានដោះចេញពីដៃអុំយ៉ាយើងអញ្ចឹងវាមិនសូកចូលនៅក្នុងនេះភ្ជាប់ជាមួយនឹងដៃអុំយ៉ារបស់យើងបងប្អូនគិតតែយកតូលវីសមកអញ្ចឹងនេះយើងឆ្កឹះណាចាក់ចូលអារុននេះអារុនវានេះមកហើយឆ្កឹះវាចេញឲ្យផុតពីដៃអុំយ៉ាមកយើងអាចដោះដៃអុំយ៉ាបានហើយតែមុននឹងដោះបានបងប្អូននឹងឃើញនៅលើដៃរបស់យើងមានវីសនេះមានវីសនេះមួយគ្រាប់សម្រាប់ចាប់ដៃវានេះណាអញ្ចឹងដើម្បីដោះដៃនេះចេញពីខ្សែបានយើងដោះវីសនេះចេញមកណាវីសនេះយើងត្រូវការប្រើតូលវីសមួយហើយជាមួយតកាប់មួយមកដើម្បីចាប់អាប្រឡងនេះឲ្យជាប់កុំឲ្យវិលអញ្ចឹងពេលដោះរួចហើយបងប្អូនដកវាចេញឲ្យផុតមកណាដកចេញឲ្យផុតមកអញ្ចឹងតមកបងប្អូនអាចដកដៃវាបានណាដកដៃវាមកបងប្អូននឹងឃើញខ្សែដែលជាប់ជាមួយនឹងដៃនេះនៅគល់កណេះអញ្ចឹងដកដៃវាចេញផុតមកតាមរយៈចង្អូរនេះណាតាមចង្អូរនេះមកហើយយើងអាចដោះខ្សែវាដែលជាប់នៅក្នុងដៃនេះបានហើយអញ្ចឹងដោះកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញបងប្អូនក្នុងការកាត់អញ្ចឹងយើងកាត់អីនេះយើងកាត់ជ្រៀកកន្លែងនេះតិចមកណាជ្រៀកទាំងលើទាំងក្រោមមកកាត់វាជ្រៀកមកចង្អូរនេះចេញមកដើម្បីអីយើងងាយស្រួលដាក់ប្រេងណាដាក់ប្រេងចូលទៅក្នុងខ្សែអុំយ៉ាយើងនេះបើមិនអញ្ចឹងទេយើងពិបាកបើយើងមិនកាត់ចង្អូរនេះទេយើងនឹងពិបាកពេលដាក់ប្រេងរដងគឺវានឹងដាច់វានឹងពិបាកទៅដោះដៃនេះចេញដោយសារវាបាំងអានេះណាវាបាំងណាអញ្ចឹងយើងអាចចាក់ប្រេងចូលបានដល់ខ្សែទេអញ្ចឹងមូលហេតុដែលយើងងាយដាច់គឺអញ្ចឹងដោយសារអីពេលខ្លះបងប្អូនអត់ដែលបានដាក់ប្រេងវាទេអត់ដែលដាក់ប្រេងវាស្មើនឹងខ្សែអុំយ៉ារបស់យើងហ្នឹងវាក៏គិតផ្ទាល់ជាមួយនឹងដែកនេះណាវាក៏គិតផ្ទាល់ជាមួយនឹងដែកនេះដែលធ្វើឲ្យខ្សែរបស់យើងងាយនឹងដាច់តែបើយើងដាក់ប្រេងវាជាញឹកញាប់គឺវាអត់ងាយដាច់ទេដូចខ្ញុំអញ្ចឹងមួយឆ្នាំយើងពេលដែលយើងដាក់ប្រេងញឹកញាប់មួយឆ្នាំអត់ទាន់ដាច់ខ្សែពីព្រោះវាមានជាតិរំអិលពេលដែលវាយើងចាប់ខ្សែអុំយ៉ានេះពេលដែលយើងចាប់វាមានជាតិរំអិលអញ្ចឹងវារុះជាមួយនឹងដែកនេះក៏វាអត់ងាយដាច់ដែរតែបើយើងអត់មានជាតិប្រេងវិញគឺវាស្មើនឹងរុះផ្ទាល់ខ្សែរុះផ្ទាល់វាធ្វើឲ្យខ្សែហ្នឹងងាយនឹងដាច់អញ្ចឹងតោះខ្ញុំកុំឲ្យខាតពេលយូរខ្ញុំបង្ហាញបងប្អូនពីរបៀបកាត់វានេះណាតោះ OK តោះត្រង់ចំណុចនេះខ្ញុំនឹងបង្ហាញបងប្អូនពាក់ព័ន្ធនឹងការកាត់ជ្រៀកត្រង់ចំណុចនេះដើម្បីយើងងាយស្រួលនៅក្នុងការ maintenance នៃអង្គយ៉ារបស់យើងណាយើងដោះយើងដូចខ្ញុំប្រាប់ពីមុនអញ្ចឹងគឺយើងដោះនេះដើម្បីដោះខ្សែអង្គយ៉ាបានតែពេលយើងដោះទៅហើយគឺខ្សែអង្គយ៉ាយើងអាចដោះបានណានេះអញ្ចឹងខ្ញុំកាត់ជ្រៀកអានេះវាមានផលប្រយោជន៍ពីរយ៉ាងផលប្រយោជន៍ទី1យើងងាយស្រួលដាក់ប្រេងចូល maintenance វានៅត្រង់ចំណុចនេះដើម្បីឲ្យខ្សែអង្គយ៉ាយើងមានជាតិរំអិលជាប់ជានិច្ចអញ្ចឹងយើងអាចក្នុងរយៈពេល1ខែឬ2ខែឬក៏កន្លះខែយើងដាក់ប្រេងម្ដងស្អែកយើងទេហើយផលប្រយោជន៍ទី2គឺអ្វីគឺយើងមានអាក្បាលនេះស្រាប់ដោតខ្សែអង្គយ៉ាដែលដាច់ណាស្រាប់ដោតខ្សែអង្គយ៉ាដែលដាច់នេះនេះបងប្អូនឃើញនេះវានឹងមានរុនមួយដែលស្រាប់ដោតខ្សែអង្គយ៉ាពេលក្បាលខ្សែអង្គយ៉ាយើងដាច់យើងអាចប្រើនេះជំនួសបានចឹងហេតុអីខ្ញុំត្រូវចោះវាអញ្ចឹងកាត់អញ្ចឹងពីព្រោះដោយសារដៃនេះគឺវាទូចរុនវាទូចអញ្ចឹងបើអាក្បាលក្រេះខ្សែអង្គយ៉ារបស់យើងដែលថាអាចយកម៉ូតូថ្មីបាននេះវាធំជាងអញ្ចឹងអញ្ចឹងតើយើងចោះធ្វើផ្លូវវាទៅដើម្បីឲ្យវារត់ចូលបានទេនេះរត់ចូលអត់រួចទេឃើញទេបាទឥឡូវយើងមើលពីរបៀបកាត់វាដើម្បីដាក់នេះមកកាត់នេះកាត់នេះកាត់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  ចឹងសល់ធ្នេបន្តិចហ្នឹងយើងយកតកាប់មកចឹងបងប្អូនយកតកាប់យកមកចាប់កាច់ផ្ដាច់វាមក ចឹងពេលហ្នឹងរុននេះគឺយើងអាចដាក់ក្បាលចាប់ខ្សែអង្គយ៉ាយើងបាន OK ហើយពេលដែលយើងចង់ maintenance របស់យើងដាក់ប្រេងក៏វាអត់ពិបាកដូចមុនដែរឃើញទេវាអត់បានផុតទេគឺយើងទប់ដៃលើនេះបន្តិចដើម្បីទប់ទប់ទប់អាដៃអង្គយ៉ានេះទប់កុំឲ្យវាផុតទៅក្នុងចឹងពេលនេះគឺយើងអឺអាចដាក់ខ្សែក្បាលក្រេះនេះចូលបានហើយវារត់បានឃើញទេចឹងវាអត់មានទើសទៀតទេ ហឹមហ៎ជាងពេលនេះខ្សែអង្គយ៉ារបស់យើងអាចរត់បានដោយដាក់ក្បាលក្រេះថ្មីនេះណាហើយពាក្យប៉ុណ្ណឹងការ maintenance ក៏ងាយស្រួលដែរដោយសារលើកនេះវាអត់មានតាក់អាដែកនេះដូចមុនទេដោយសារអីវាមានរុនអញ្ចឹងយើងអាចមើលឃើញមើលឃើញនៅខ្សែអង្គយ៉ាខាងក្នុងនោះដែលជាប់ពីនេះមកហើយយើងងាយស្រួលដាក់ប្រេងបញ្ចូលអញ្ចឹងយើងក៏ចាប់វាបន្តិចឬបធូរមកយើងអាចដាក់ប្រេងចូលទៅដល់ខ្សែបានហើយអញ្ចឹងពេលហ្នឹងគឺបងប្អូនអាចប្រើប្រាស់ខ្សែអង្គយ៉ាដោយមិនបាច់មួយឆ្នាំដាច់3ដង4ដងអីទៀតទេបើបងប្អូនឧស្សាហ៍ដាក់ខ្សែអង្គយ៉ាមួយរស័យហ្នឹងអាចប្រើបានរហូតដល់ទៅ2ឆ្នាំក៏មានដែរ2ឆ្នាំឬ3ឆ្នាំអាស្រ័យលើយើងឧស្សាហ៍ដាក់ឧស្សាហ៍ដាក់ប្រេងណាតែបើយើងជិលដាក់អាហ្នឹងវាក៏កាន់នឹងតាមនឹងដែរអានេះរបៀបកាត់នេះគឺដើម្បីងាយស្រួលបងប្អូនក្នុងការថែទាំថែទាំខ្សែអង្គយ៉ាខ្លួនឯងបើមិនអញ្ចឹងមួយឆ្នាំដាច់3ខ្សែ4ខ្សែយើងអស់30 40ដុល្លារកិនតែខ្សែអង្គយ៉ាហើយចុះនៅចំណាយលើផ្សេងផ្សេងទៀតនេះគឺជាវិធីសាស្ត្រវិធីសាស្ត្រមួយដើម្បីជួយបងប្អូនខាងរថកង់3គ្នាហ្នឹងដើម្បីក៏កាត់បន្ថយការចំណាយបានច្រើនបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះអញ្ចឹងសូមកុំភ្លេចជួយចុច Subscribe ជួយចុច Follow ដើម្បីតាមដានវីដេអូភាគបន្ទាប់អញ្ចឹងខ្ញុំនឹងធ្វើវីដេអូភាគបន្ទាប់នៅក្នុងចំណុចផ្សេងៗទៀតទៅតាមអ្វីដែលខ្ញុំអាចចេះអរគុណច្រើន bye bye.